ជាម៉ាស៊ីនសិនភ្លើងឆ្នៃ generator ហើយអានេះគឺម៉ូតូកង់3ឆ្នាំ2017នេះត្រៀមឆ្នៃចូល2018ខ្ញុំឃើញហើយប្រើម៉ាស៊ីនភ្លើងដើម្បី